ទរទស្សនិកជនជាទីគោរពបន្ទាប់ពីមានការចាប់ខ្លួននាយកហេរ៉ាញ់វត្ថុក្រុមហ៊ុន Huawei កាលពីឆ្នាំមុនដែលបាននាំឲ្យប្រទេសកាណាដានិងប្រទេសចិនត្រូវប្រេះស្រាំនាយករដ្ឋមន្ត្រីកាណាដាធ្លាប់បានស្នើសុំជាលក្ខណៈឯកជនឲ្យមានការរៀបចំកិច្ចសន្ទនាមួយដើម្បីបិទបញ្ចប់ចំនួនការទូតជាមួយចិនប៉ុន្តែទីក្រុង Washington មិនបានខ្វល់ខ្វាយពីសំណើពីសំណាក់មេដឹកនាំកាណាដារូបនេះឡើយនាយករដ្ឋមន្ត្រីកាណាដាលោក Justin Trudeau ធ្លាប់បានស្នើដល់ផ្ទាល់ជាលក្ខណៈឯកជនឲ្យមានការរៀបចំកិច្ចសន្ទនាមួយដើម្បីបិទបញ្ចប់ចំនួនការទូតជាមួយចិនក្រោយពីការចាប់ខ្លួននាយកហេរ៉ាញ់វត្ថុក្រុមហ៊ុន Huawei កាលពីឆ្នាំមុនដែលបាននាំឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរត្រូវប្រេះស្រាំប៉ុន្តែទីក្រុងប៉េកាំងមិនបានខ្វល់ខ្វល់ចំពោះសំណើពីមេដឹកនាំកាណាដារូបនេះឡើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Channel News Asia នារសៀលថ្ងៃប្រហោះទី17ខែមិថុនាឆ្នាំ2019ជំវិញបញ្ហានេះដែរបើតាមអ្នកនាំពាក្យរបស់លោកត្រូដូគឺលោកស្រី Chantal Gagnon លោកត្រូដូលើកឡើងនៅសំណើខាងលើកាលពីខែមករាកន្លងទៅមកម្លេះនៅក្នុងកិច្ចសន្យាតាមទ្រសាប់ជាមួយនាយករដ្ឋមន្ត្រីចិនលោក Li Keqiang បន្ថែមពីលើនេះនៅក្នុងកិច្ចសន្ទនានោះលោកនាយករដ្ឋមន្ត្រីកាណាដាក៏បានស្នើផងដែរឲ្យភាគីចិនដោះលែងជនជាតិកាណាដា2នាក់ដែលកំពុងជាប់ឃុំនិងជនជាតិកាណាដាម្នាក់ទៀតដែលត្រូវបានផ្តន្ទាទោសប្រហារជីវិតពីបទចេញដូរគ្រឿងញៀនប៉ុន្តែខាងទីក្រុងប៉េកាំងមិនបានខ្វាយខ្វល់នឹងសំណើនេះទេគូជំរាបថាការបង្ហើបពីព័ត៌មានខាងលើកើតមានឡើងនៅចំពេលដែលមានការអំពាវនាវនៅក្នុងស្រុកកាន់តែច្រើនឡើងឲ្យរដ្ឋាភិបាលលោកត្រូដូចាត់វិធានការដាក់សម្ពាធលើចិនឲ្យដោះលែងជនជាតិកាណាដាទាំងពីរខាងលើដែលត្រូវបានចាប់ខ្លួនក្រៅនយោបាយហិរញ្ញវត្ថុ Huawei ត្រូវបានអាជ្ញាធរកាណាដាចាប់ខ្លួនតាមសំណើរបស់សហរដ្ឋអាមេរិក